បាទសួស្តីបងប្អូនដែលឆ្លាញ់វិស័យកីឡាប្រដាល់គុនខ្មែរទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទសូមបង្ហាញវត្តមានកីឡាករដែលបានដាក់ពាក្យចូលរួមប្រកួតបាទដណ្ដើមខ្សែក្រវ៉ាត់ IPCC គុនខ្មែរបាទលំដាប់ពិភពលោកបាទនៅក្នុងកម្មវិធី Work ប្រដាល់គុនខ្មែរប្រចាំប្រទេសពីស្ថានីយ៍ទូរទស្សន៍ Town Fuji TV ដែលយើងត្រូវប្រកួតវល់ជុំនៅតាមបណ្ដាខេត្តរាជធានីនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងបាទអញ្ចឹងប្រភេទតម្ងន់គឺយើងធ្វើឡើងក្នុងប្រភេទតម្ងន់60គីឡូក្រាមហើយកីឡាករដែលបានមកដាក់ពាក្យហ្នឹងគឺយើងបានចំនួនប្រមាណដូចជា15បាទរូបហើយកីឡាករមកតាមបណ្ដាក្លឹបផ្សេងៗបាទដូច្នេះខ្ញុំបាទសូមជម្រាបថាកីឡាករដែលមកដាក់ពាក្យរូបនេះគឺកីឡាករអេលីតសានអេលីតសានគឺគាត់នៅក្លឹបនាយកដ្ឋានអង្គរៈអញ្ចឹងនេះគឺជាប្រវត្តិរូបរបស់អេលីតសានគាត់មានអាយុ25ឆ្នាំហើយកម្ពស់គាត់គឺ 1.65 សង់ទីម៉ែត្រតម្ងន់គាត់60គីឡូក្រាមបាទការឡើងសៃវៀនដែលគាត់ទទួលបានជ័យជំនះហ្នឹងគឺគាត់ឈ្នះ75ដងចាញ់16ស្មើ4ផ្ដួលគូប្រកួតឲ្យសន្លប់ដោយបច្ចេកទេសរបស់គាត់ហ្នឹងគឺរហូតដល់29ដងហើយបងប្អូនយើងដឹងថាអេលីតសាននេះគឺរាសនាមគីងកុងពិឃាតបាទហើយក៏ជាម្ចាស់ខ្សែក្រវ៉ាត់មួយរូបដែរបាទនៅក្នុងប្រទេសជាតិនៃកម្ពុជាយើងបាទអញ្ចឹងចាំមើលថាវត្តមានរបស់គាត់ដែលចូលលេងដណ្ដើមខ្សែក្រវ៉ាត់ IPCC គុនខ្មែរនេះគាត់អាចយកឈ្នះបាទនៅក្នុងជុំរបស់គាត់ដើម្បីឡើងទៅវគ្គផ្ដាច់ព្រាត់ដណ្ដើមខ្សែក្រវ៉ាត់បានឬក៏យ៉ាងណាអញ្ចឹងបងប្អូនយើងចាំមើលថាបេក្ខភាពតម្ងន់60គីឡូក្រាមគឺយើងមានច្រើនមែនហើយសិតតែជាអ្នកខ្លាំងសិតតែជាអ្នក grade ល្អៗហើយសម្រាប់បេក្ខភាពដែលត្រូវចូលរួមប្រកួតនៅក្នុងកម្មវិធី Work រដូវកាលទី2បាទដណ្ដើមខ្សែក្រវ៉ាត់ IPCC គុនខ្មែរប្រចាំប្រទេសនេះបាទអញ្ចឹងចាំមើលថាអេលីតសានបាទស្ថិតនៅក្នុងពូលមួយណាពូល A ឬក៏ពូល B បាទយើងមានការចាប់ឆ្នោតជ្រើសរើសពូលបាទប៉ុន្តែអត់ទាន់ទេចាំមើលថាព្រោះថាយើងបတ်វគ្គបတ်វគ្គថ្ងៃទី20ខែវិច្ឆិកានេះបတ်វគ្គទទួលពាក្យណាបាទហើយបេក្ខភាពជាបន្តបាទសូមមើលរូបភាពបេក្ខភាពជាបន្តបាទបេក្ខភាពជាបន្តនេះបាទនេះអ្នកលេងចិត្តសាស្ត្របាទគុណខ្មែរបឺតសង្ឃឹមអាយ៉ាបាទឃើញហើយបាទវត្តមានរបស់បឺតសង្ឃឹមក៏ចូលលេងខ្សែក្រវ៉ាត់បាទរដូវកាលទី2ពីកម្មវិធី Work ប្រដាល់គុណខ្មែរប្រចាំប្រទេសពីស្ថានីយ៍ទូទៅថោនដែរបាទអញ្ចឹងបងប្អូនយើងស្គាល់ច្បាស់មែនតើដូចថ្ងៃចឹងបឺតសង្ឃឹមនេះបាទការក្បាច់ការវាយរបស់គាត់បើយើងនិយាយពីអេលីតសានដើរបុកចូលដឹងវាយហើយបងនិយាយពីបឺតសង្ឃឹមគឺពូពេញតដោយក្បាច់ចិត្តសាស្ត្របាទគុណខ្មែរវាយក្បាច់ល្អបាទមួយមួយគឺចំគូដៅល្អអញ្ចឹងចាំមើលថាបេក្ខភាពបាទជាបន្តជាកីឡាកររូបណាហើយចេះបងប្អូនយើងក៏លើកមកមើលប្រវត្តិរូបរបស់កីឡាករបឺតសង្ឃឹមគឺគាត់មានអាយុ25ឆ្នាំកម្ពស់ 1.65 សង់ទីម៉ែត្របាទតម្ងន់បាទរបស់គាត់គឺលេងក្នុងប្រភេទ60គីឡូក្រាមប៉ុន្តែតម្ងន់ស៊ីនរបស់គាត់ដូចបងប្អូនយើងដឹងហើយថា57ប៉ុន្តែចាំមើលថាគាត់អាចធ្វើកីឡាតម្ងន់បានឬក៏យ៉ាងណាឬក៏អត់បាទតែយ៉ាងណាគឺយើងកំណត់ឲ្យគឺ60គីឡូក្រាមដើម្បីចូលលេងខ្សែក្រវ៉ាត់លើសតែមួយខាំពីរខាំក៏មិនបានដែរបាទខ្សែក្រវ៉ាត់ណាបាទអញ្ចឹងការឈ្នះរបស់គាត់គឺ65បាទហើយគាត់ចាញ់គឺ25ដល់ឡាយការស្មើរបស់គាត់គឺមានតែ5តែប៉ុណ្ណោះហើយគាត់ផ្ដួលគូប្រកួតឲ្យសន្លប់ដែរបច្ចេកទេសរបស់គាត់មានរហូតដល់25អញ្ចឹងប្រិមិត្តយើងឃើញថានេះគឺជាតារាងបាទប្រវត្តិរូបរបស់កីឡាករបឺតសង្ឃឹមអ្នកលេងចិត្តសាស្ត្រវ័យក្មេងគុនខ្មែរបាទហើយបឺតសង្ឃឹមក៏ជាម្ចាស់មេដាយស៊ីហ្គេមដែរបាទបាទអញ្ចឹងបងប្អូនយើងគិតថារដូវកាលទី2នេះខ្សែក្រវ៉ាត់បានទៅលើកីឡាកររូបណាបាទអាចវិភាគលេងបានបាទតែខ្ញុំពិបាកតិចហើយបាទរដូវកាលទី2នេះព្រោះថាប្រភេទតម្ងន់60គីឡូក្រាមសុទ្ធតែជាអ្នកខ្លាំងហើយល្អមែនតើបាទឥឡូវយើងមកមើលបេក្ខភាពជាបន្តដែលបានដាក់ពាក្យចូលរួមប្រកួតបាទនេះអ្នកលេងកណ្ដាប់ដៃថ្មលៀបរដ្ឋាបាទលៀបរដ្ឋាឃើញប្រវត្តិរូបរបស់គាត់បងប្អូនយើងឃើញថាគាត់មានអាយុ25ឆ្នាំកម្ពស់ 1.65 បាទតម្ងន់60គីឡូក្រាមបាទការឈ្នះរបស់គាត់លើសៃវៀនចំនួន44ចាញ់18ស្មើ7បាទហើយក៏ការផ្ដួលគូប្រកួតឲ្យបោះបង់ការប្រកួតរបស់គាត់ក៏មានដែរបាទអញ្ចឹងកីឡាករលៀបរដ្ឋានេះគឺគាត់មកពីក្លឹបដីឡូគុនខ្មែរបងប្អូនបាទដីឡូគុនខ្មែរហើយលៀបរដ្ឋាក៏ជាអ្នកលេងកណ្ដាប់ដៃដែរបាទជាអ្នកលេងកណ្ដាប់ដៃដែរអញ្ចឹងចាំមើលថា
លទ្ធផលសម្រាប់លីបរដ្ឋាអាចស្ថិតនៅក្នុងពូលមួយណាពូល A ឬក៏ពូល B ព្រោះថាការចាប់គូការចាប់ពូលគឺយើងអត់ទាន់ដឹងទេហើយការជំរុះវល់ជុំក៏អត់ទាន់ដឹងថាណានាត្រូវប៉ះណានាដែរចឹងបងប្អូនណាកុំភ្លេចបាទចូលរួមខមមិនទូទាយលេងលេងមើលបាទសម្រាប់កីឡាករប្រភេទទម្ងន់60គីឡូក្រាមលឿងចង់ឲ្យបាទកីឡាកររូបណាថាត់ចែកគ្នាជាពូលណាបាទវិភាគលេងលេងអរគុណតោះឡើយយើងមកមើលបែកភាពជាបន្តអាយ៉ានេះបែកភាពជាបន្តគឺខ្លាចាស់កំពូលល្បិចមនសមេតមនសមេតគាត់មានអាយុ30ឆ្នាំកំពូល 1.65 បាទទម្ងន់60គីឡូក្រាមធ្លាប់ប្រកួតបានចំនួនការឈ្នះរបស់គាត់លើសៃវៀន107ដងហើយចាញ់34ស្មើ9ព្រោះគូប្រកួតដោយបច្ចេកទេសរបស់គាត់ចំនួន40ដងបាទខ្លាចាស់មនសមេតថ្ងៃនេះបាទជួបសិស្សប្អូនព្រោះស៊េរីក្រោយប៉ុន្តែបទពិសោធន៍នៃការប្រកួតរបស់គេក៏មិនចាញ់សិស្សច្បងដែរបាទអញ្ចឹងប្រិមិត្តយើងចាំមើលថាខ្លាចាស់កំពូលល្បិចមនសមេតអាចឆ្លងផុតដល់វគ្គផ្ដាច់ព្រាត់ឬមួយក៏បាទត្រឹមវគ្គណាបាទអ្វីដែលជាពិសេសបាទរដូវកាលទី2នេះគឺខ្សែក្រវ៉ាត់ទម្ងន់60គីឡូក្រាមហើយទឹកប្រាក់ដ៏ច្រើនសន្ធឹកសន្ធាប់ក៏មានដែរសម្រាប់អមជាមួយនឹងបាទខ្សែក្រវ៉ាត់នេះឥឡូវយើងមកមើលបែកភាពជាបន្តទៀតតោះអាយ៉ាបែកភាពជាបន្តគឺអ្នកលេងកំភ្លើងភ្លុះវ៉ាន់វឿនបាទអញ្ចឹងអ្នកលេងកំភ្លើងភ្លុះវ៉ាន់វឿនបាទបទពិសោធន៍នៃការប្រកួតរបស់គាត់គឺចំនួន79ដងដែលយកឈ្នះលើគូប្រកួតបាទចាញ់24ស្មើ4បាទផ្ដួលគូប្រកួតដោយបច្ចេកទេសរបស់គាត់ចំនួន18ដងបាទហើយគាត់មានអាយុ25ឆ្នាំកំពស់ 1.71 បាទទម្ងន់60គីឡូក្រាមដូចគ្នាការប្រកួតនេះគឺមិនឲ្យលើសគីឡូទេបាទខ្សែក្រវ៉ាត់គឺលើសមួយខាំអីក៏មិនបានដែរគឺត្រឹមតែម្ដងបាទអញ្ចឹងចាំមើលថាវ៉ាន់វឿនមនសមេតអេលីតសាន់បឺតសង្ឃឹមអីយ៉ាបាទសុទ្ធតែជាអ្នកពេញសាច់ល្អណាបាទអរគុណនេះគឺជាបេក្ខភាពដែលបានដាក់ពាក្យមកចូលរួមលេងខ្សែក្រវ៉ាត់ IPCC គុណខ្មែរក្នុងកម្មវិធី Work បដាគុណខ្មែរប្រចាំប្រទេសឥឡូវយើងមកមើលបេក្ខភាពជាបន្តទៀតអូផ្លេចប្រាប់ក្លឹបបាទវ៉ាន់វឿនគឺនៅក្លឹបឃ្លាំងមឿងកីឡាខេត្តពោធិ៍សាត់ណាបាទឃ្លាំងមឿងកីឡាខេត្តពោធិ៍សាត់តោះរីឯបេក្ខភាពជាបន្តបាទកីឡាករវ័យក្មេងបាទប៉ុន្តែក្បាច់នៃការប្រកួតរបស់គាត់ក៏មិនណយដែរបាទភុនឡាំកូស៊ីនបាទភុនឡាំកូស៊ីនបាទអញ្ចឹងភុនឡាំកូស៊ីននេះគឺគាត់មានអាយុ20ឆ្នាំកំពស់ 1.65 ទម្ងន់60គីឡូក្រាមការឡើងសៃវានរបស់គាត់ឈ្នះគឺ58ចាញ់27ស្មើ5ព្រោះគូប្រកួតដោយបច្ចេកទេសរបស់គាត់ចំនួន13ដងបាទអញ្ចឹងជាមើលថាជួបរៀមច្បងបាទភុនឡាំកូស៊ីនមានក្បាច់អ្វីដើម្បីទប់ទល់បាទហើយខ្សែក្រវ៉ាត់IPCC គុនខ្មែរកំពុងតែរងចាំប្រភេទទម្ងន់60គីឡូក្រាមកីឡាកររូបណាដែលអាចយកខ្សែក្រវ៉ាត់នេះបានឥឡូវយើងមកមើលបែកភាពយើងជាបន្តបាទនេះបងប្អូនបាទពេជ្រម្ទេសខ្មាំងបាទស្គាល់ទេបាទពេជ្រម្ទេសខ្មាំងសួរបងប្អូនបន្តិចចម្លើយគឺថាស្គាល់ហើយបាទសេរីចាស់សេរីចាស់បាទវាយល្អណាស់កមុនទៅវាយសកលទេបាទនៅថ្ងៃមុននេះគឺយកឈ្នះបាទយកឈ្នះកីឡាកររូបណាទេខ្ញុំភ្លេចហើយប៉ុន្តែពេជ្រម្ទេសខ្មាំងនេះគឺល្អអញ្ចឹងគាត់មកលេងនេះមិនមែនថាគាត់អត់ហាត់ទេគឺគាត់បានហាត់ត្រឹមត្រូវហើយគាត់មានការតាំងចិត្តខ្ពស់សម្រាប់ពេជ្រមតិខ្មាំងជឿជាក់ថាជួបកីឡាករមួយណាក៏ល្អមើលដែរព្រោះជាកីឡាករបុកដូចគ្នាបាទអញ្ចឹងពេជ្រមតិខ្មាំងបាទគាត់មានអាយុ28ឆ្នាំកំពស់ 1.65 ទម្ងន់60គីឡូក្រាមការឡើងសៃវៀនយកឈ្នះហ្នឹងគឺ95ចាញ់8ស្មើ5ព្រោះគូប្រកួតដោយបច្ចេកទេសរបស់គាត់ចំនួន21ដងបាទចាំមើលថាពេជ្រមតិខ្មាំងបច្ចុប្បន្ននិងពេជ្រមតិខ្មាំងកាលពីមុនមានអវ័យធ្វើឲ្យបងប្អូនយើងបាទសប្បាយចិត្តមានអវ័យថ្មីដើម្បីបង្ហាញជូនបងប្អូនយើងនៅក្នុងកម្មវិធីដណ្ដើមខ្សែក្រវ៉ាត់ IPCC គុនខ្មែរពីស្ថានីយ៍ទូទៅថោនក្នុងកម្មវិធី Work បដាគុនខ្មែរប្រចាំប្រទេសដែលយើងត្រូវដើរវ័យតាមបណ្ដាខេត្តផ្សេងផ្សេងបាទតាមបណ្ដាខេត្តផ្សេងផ្សេងចេញពីខេត្តមួយទៅខេត្តមួយចេញពីខេត្តមួយទៅខេត្តមួយចឹងទៅបាទដោយកាលពីរដូវកាលទី1អញ្ចឹងណាបាទអរគុណនេះគឺជាបេក្ខភាពជាបន្តដែលត្រូវមកដាក់ពាក្យបាទមកដាក់ពាក្យបាទបងប្អូនចង់ដឹងថាពេជ្រមតិខ្មាំងស្ថិតនៅពូលណាអត់ខ្ញុំក៏អត់ដឹងដែរចាំមើលការផុសលើផេកផ្លូវការរបស់ស្រានីទូទូថោនគឺនឹងដឹងហើយបាទអាយ៉ាគុងហៅក៏ចងបានខ្សែក្រវ៉ាត់ IPCC គុនខ្មែរដែរបាទគុងហៅ
ក៏ជាកីឡាករមួយដ៏ល្អសុះដែរបាទអញ្ចឹងគឺមករយៈចុងក្រោយក៏គាត់ឈ្នះច្រើនដែរណាគង្ហើណាបាទវ័យជាមួយនឹងអន្តរជាតិឈ្នះវ័យមួយខ្មែរឈ្នះដែរអញ្ចឹងគង្ហើនេះគឺគាត់មានអាយុ27ឆ្នាំកម្ពស់ប្រមាណ70ទម្ងន់60គីឡូក្រាមការឡើងសៃវៀនយកឈ្នះគឺ56ចាញ់13ស្មើ5បដូរគូប្រកួតដោយបច្ចេកទេសរបស់គាត់គឺចំនួនបាទ15ដងបាទអញ្ចឹងបងប្អូនយើងឃើញថាគង្ហើគឺគាត់មកពីក្លឹបគុហាព្រំជ័យខេត្តសៀមរាបបាទចឹងគាត់ក៏ចង់លេងខ្សែក្រវ៉ាត់ដែរបាទហើយមានកីឡាករជាច្រើនក៏ចង់លេងខ្សែក្រវ៉ាត់ដែរប៉ុន្តែអត់ទាន់ឃើញមកដាក់ពាក្យបាទអរគុណតោះមើលកីឡាករយើងជាបន្តទៀតថាតើជាកីឡាកររូបណាដែលបានអីយ៉ានេះបងប្អូនលោកមេតបតូចសោតវាសនាក៏ស្រមើស្រមៃចង់បានខ្សែក្រវ៉ាត់លំដាប់ពិភពលោក IPCC គុណខ្មែរដែរបាទនិយាយទៅក្តីស្រមៃគឺចង់មានសម្រាប់កីឡាករយើងគ្រប់រូបតែតែចង់បានខ្សែក្រវ៉ាត់មួយឃុំក្រងសម្រាប់ខ្លួនឯងបាទអញ្ចឹងសោតវាសនាក៏គាត់ចង់បានខ្សែក្រវ៉ាត់ដាក់ពាក្យមកចូលលេងខ្សែក្រវ៉ាត់នេះដែរក្តីគាត់មានអាយុ21ឆ្នាំកម្ពស់ 1.71 ទម្ងន់60គីឡូក្រាមការឈ្នះនៅលើសៃវៀនរបស់គាត់43ចាញ់32បាទស្មើចាញ់31ស្មើ2ហើយក៏មានការផ្ដួលគូប្រកួតដោយបច្ចេកទេសរបស់គាត់ក៏មានច្រើនដែរអញ្ចឹងជាមើលថាសោតវាសនាបាទមានអ្វីថ្មីដើម្បីបង្ហាញជូនបងប្អូនជាងរីឯកីឡាករសុនរ៉ាគីមបាទអ្នកលេងកណ្ដាប់ដីដ៏ធ្ងន់បាទនេះក៏មកបាទស្វាគមន៍ខ្សែក្រវ៉ាត់ IPCC គុណខ្មែរដែរបាទស្វាគមន៍រៀមច្បងផងស្វាគមន៍បាទរៀមប្អូនផងបាទសុនរ៉ាគីមក៏ចូលលេងដើម្បីបាទមានមហិច្ឆតាចង់បានខ្សែក្រវ៉ាត់ IPCC គុណខ្មែរលំដាប់ប្រទេសក៏ដូចជាលំដាប់ពិភពលោកដែរបាទព្រោះថាខ្សែក្រវ៉ាត់នេះពេលឈ្នះហើយនឹងវាយនៅលើឆាកអន្តរជាតិណាបាទលើឆាកអន្តរជាតិទៀតខ្សែក្រវ៉ាត់នេះណាបាទអញ្ចឹងសុនដាគីមគាត់មានអាយុ19ឆ្នាំកម្ពស់ 1.67 ទម្ងន់60គីឡូក្រាមការឈ្នះលើសៃវៀន37ចាញ់10ស្មើ2ព្រោះគូប្រកួតដែរបច្ចេកទេសរបស់គាត់ចំនួន10ដងបាទអញ្ចឹងសុនដាគីមបាទគឺជាកីឡាករមួយក៏ល្អដែរបាទហើយបងប្អូនយើងដឹងថាក្បាច់នៃការវាយរបស់រ៉ាគីមគឺមិនចេះអស់ទេហើយគាត់វាយល្អមែនតើអញ្ចឹងចាំមើលថាខ្សែក្រវ៉ាត់នេះចង់ជឿថាប៉ះជុំមួយណាក៏ល្អមើលដែរប្រភេទទម្ងន់60គីឡូក្រាមនេះណាបាទអាយ៉ាក្លេចមមើបាទកីឡាករផាន់ផាណាត់បាទផាន់ផាណាត់ក៏ចង់បានខ្សែក្រវ៉ាត់នេះដែរបាទនិយាយទៅគាត់តែឃើញបាទបច្ចុប្បន្នចូលលេងហ្នឹងខ្ញុំក៏ចង់តាមដានដែរបាទបាទអញ្ចឹងផាន់ផាណាតគឺគាត់មកពីក្លឹបបាទបញ្ជាការដ្ឋានតពិសេសបាទទម្ងន់60គីឡូក្រាមអាយុ22ឆ្នាំកម្ពស់ 1.65 បាទការឈ្នះលើសៃវៀនចំនួន41ចាញ់11ស្មើ1ព្រោះគូប្រកួតដោយបច្ចេកទេសរបស់គាត់ចំនួនបាទ7ដងបាទអញ្ចឹងជាមើលថាផាន់ផាណាតប៉ះកីឡាកររូបណាក្នុងប្រភេទទម្ងន់60គីឡូក្រាមហើយស្ថិតនៅក្នុងពូលមួយណាបាទនេះគឺជាបាទបច្ចុប្បន្នដែលបានដាក់ពាក្យមកចូលលេងនៅក្នុងខ្សែក្រវ៉ាត់ IPCC គុណខ្មែរលំដាប់ប្រទេសក៏ដូចជាខ្សែក្រវ៉ាត់លំដាប់ពិភពលោកនៅក្នុងកម្មវិធី Work ប្រដាគុណខ្មែរប្រចាំប្រទេសមកមើលបច្ចុប្បន្នយើងជាបន្តទៀតបាទនេះបងប្អូនធីវរិតបាទធីវរិតក៏ចង់បានខ្សែក្រវ៉ាត់ IPCC គុណខ្មែរដែរបាទនិយាយដូចអ្វីដែលជាពិសេសណាខ្សែក្រវ៉ាត់នេះបាទគឺល្អមែនទែនហើយទឹកប្រាក់នឹងដល់ច្រើនសន្ធឹកសន្ធាប់អមជាមួយនឹងខ្សែក្រវ៉ាត់បាទហើយអ្នកដែលកាន់ខ្សែក្រវ៉ាត់ IPCC គុណខ្មែរគឺមានឱកាសទៅវាយនៅលើឆាកអន្តរជាតិបាទអញ្ចឹងធីវរិតគឺគាត់មានអាយុ23ឆ្នាំកម្ពស់ 1.70 ទម្ងន់60គីឡូក្រាមការឈ្នះរបស់គាត់លើសៃវៀន68ចាញ់19ស្មើ2បាទបងប្អូនយើងបាទឃើញហើយថាកីឡាករប្រភេទទម្ងន់60គីឡូក្រាមនៅក្នុងប្រទេសកម្ពុជាយើងគឺមានច្រើនហើយក៏មានបងប្អូនយើងក៏ថាអេបាទកីឡាករខ្លះក៏មិនបានអត់ឃើញមកអញ្ចឹងគឺគាត់មិនបានមកដាក់ពាក្យបាទគាត់មិនបានមកដាក់ពាក្យដូច្នេះគាត់អត់មានឱកាសនឹងចូលរួមលេងខ្សែក្រវ៉ាត់នេះទេតែបើគាត់មកដាក់ពាក្យស្ថានីយ៍ទូទាត់ Town ក៏ដូចជាកម្មវិធី Work ប្រដាគុណខ្មែរប្រចាំប្រទេសផ្ដល់ឱកាសក៏ដូចជាបើកឱកាសឲ្យកីឡាករក្រុមគុណខ្មែរគ្រប់រូបក្នុងប្រភេទទម្ងន់60គីឡូក្រាមឲ្យតែមកដាក់ពាក្យប្រកួតឲ្យតែចង់ប្រកួតគឺមានសិទ្ធនៅក្នុងការចូលលេងនេះបាទព្រោះថាស្ថានីយ៍ទូទាត់ Town បានប្រកាសហើយថាការចូលលេងក្នុងប្រភេទទម្ងន់60គីឡូក្រាមនេះកីឡាករគ្រប់រូបអាចមកចុះឈ្មោះចូលរួមប្រកួតបានបាទចូលរួមប្រកួតបានអញ្ចឹងអ្នកដែលមានឈ្មោះអាចប្រកួតហើយបងប្អូនយើងចេះតែអីចាអត់ឃើញកីឡាកររូបនេះរូបនោះអញ្ចឹងបើសិនជាគាត់មកគឺមានប្រកួតដែរបាទឥឡូវយើងមកមើលកីឡាករជាបន្តនេះបងប្អូនកីឡាករជាបន្តគឺរឿមវណ្ណៈបាទរឿមវណ្ណៈក
ក៏គាត់ចង់លេងខ្សែក្រវ៉ាត់ IPCC គុនខ្មែរទៀតដែរបាទអញ្ចឹងរឿងវណ្ណៈគាត់មានអាយុ24ឆ្នាំកម្ពស់ 1.68 ទម្ងន់60គីឡូក្រាមការឈ្នះលើសៃវៀន82ចាញ់29ស្មើ4បដូគូប្រកួតដោយបច្ចេកទេសរបស់គាត់ចំនួន17ដងមានបងប្អូនថារឿងវណ្ណៈគឺល្អល្អត្រង់ណាដែលថារឿងវណ្ណៈមិនថាកីឡាករប្រភេទណាខ្លាំងលើសគាត់ក្រោមគាត់ទេចូលមកគាត់ដឹងតវាយហើយទឹកចិត្តរបស់រឿងវណ្ណៈគាត់ដឹងតវាយបើមិនគេគាត់ប៉ុន្តែគូគាត់ដើរបុកចូលភីច្រើនគឺត្រូវរបស់គេបាទអញ្ចឹងចាំមើលថាលទ្ធផលរឿងវណ្ណៈអាចឡើងដល់ជុំទីប្រមាណបាទហើយបន្តទៀតនៅក្នុងកម្មវិធី Work បដាគុណខ្មែរប្រចាំប្រទេសដែលយើងដើរវាយគ្រប់បដាខែផ្សេងៗនៅក្នុងប្រទេសកម្ពុជាយើងបាទឥឡូវយើងមកមើលបាទបេក្ខភាពយើងជាបន្តណែបេក្ខភាពជាបន្តគឺពុទ្ធសម្បូរមកពីក្លឹបពុទ្ធស្រីវងកីឡាបានមកពីក្លឹបពុទ្ធស្រីវងកីឡាអូផ្លេចប្រាប់មិញថារឿងវណ្ណៈមកពីក្លឹបនារីដែលជះបាទផ្លេចប្រាប់បងប្អូនយើងអញ្ចឹងពុទ្ធសម្បូរនេះគឺគាត់ចង់លេងខ្សែក្រវ៉ាត់ដែរអាយុគាត់23ឆ្នាំកម្ពស់ 1.70 ទម្ងន់60គីឡូក្រាមបាទការឡើងខ្សែវៀនឲ្យយកឈ្នះលើគូប្រកួត51ចាញ់23ស្មើ3ព្រោះគូប្រកួតដែរបច្ចេកទេសរបស់គាត់ចំនួន14ដងបាទអញ្ចឹងពុតសម្បោចាំមើលថាជួបកីឡាកររូបណាបាទព្រោះសិតតែជាអ្នកធ្លាប់ដើរវាយតាមខែដែរពុតសម្បោនេះបាទអរគុណប្រិមត្តទូតស្នេហជនបាយកភិបជាបន្តទៀតបាទបាយកភិបជាបន្តទៀតណេះបាទសេកកំសានបាទអញ្ចឹងសេកកំសានគឺគាត់មានអាយុ24ឆ្នាំកម្ពស់ 1.65 ទម្ងន់60គីឡូក្រាមបាទហើយការឈ្នះលើសៃវៀន63ចាញ់30ស្មើ5ព្រោះគូប្រកួតដោយបច្ចេកទេសរបស់គាត់ចំនួនបាទ19ដងបាទនេះគឺជាបេក្ខភាពដែលបានដាក់ពាក្យចូលរួមប្រកួតបាទចូលរួមប្រកួតនៅស្ថានីយ៍ទូទៅថោនបាទគណៈកម្មាធិវើករដូវកាលទី2បាទដណ្ដើមខ្សែក្រវ៉ាត់ IPCC គុនខ្មែរបាទដោយដែលបងប្អូនយើងបានឃើញហើយបាទប្រមាណអ្នកដូចជា15អ្នកដែលខ្ញុំបានបង្ហាញជូនហើយនៅមានកីឡាករយើងជាបន្តបន្តទៀតបង្ហាញជូនជាបន្តទៀតបាទអញ្ចឹងបេក្ខជនបាទក៏ដូចជាបេក្ខភាពដែលប្រភេទទម្ងន់60គីឡូក្រាមដែលมันបានមកចោះឈ្មោះចូលរួមប្រកួតគឺគាត់អត់មានឈ្មោះនៅក្នុងប្រកួតទេអញ្ចឹងបងប្អូនខ្លះគឺគាត់ចង់បានដូចជាបងប្អូនខ្លះចង់បានពេជ្រសម្បត្តិចង់បានឈុតស្រីបន្ថងចង់បានខមូរ៉ាបាទគីមូរ៉ាអញ្ចឹងណាបាទអញ្ចឹងដោយសារតែគូគាត់អត់មានឈ្មោះគូគាត់អត់បានមកចុះឈ្មោះប្រកួតតែបើសិនជាគាត់ចុះឈ្មោះប្រកួតបាទស្វាគមន៍ជានិច្ចស្វាគមន៍ជានិច្ចដើម្បីចូលលេងខ្សែក្រវ៉ាត់ព្រោះស្ថានីយ៍ទូទាត់ថោនកម្មវិធី Work បដាគុណខ្មែរប្រចាំប្រទេសបានប្រកាសឲ្យថាគ្រប់កីឡាករក្នុងប្រទេសកម្ពុជាយើងប្រភេទទម្ងន់60គីឡូក្រាមអាចចូលលេងខ្សែក្រវ៉ាត់ IPCC គុណខ្មែរអមជាមួយនឹងទឹកប្រាក់ដ៏ច្រើនសន្ធប់នេះបានគ្រប់បេក្ខភាពទាំងអស់ឲ្យតែមកដាក់ពាក្យចូលរួមប្រកួតបានអញ្ចឹងគឺមានឱកាសចូលលេងដណ្ដើមខ្សែក្រវ៉ាត់ហើយបានទឹកប្រាក់ដ៏ច្រើនសន្ធប់អរគុណប្រិមត្តទូតស្នេហជនអញ្ចឹងអធិស្ឋានផងបើសិនជាការនិយាយទៅមានការខ្វះចន្លោះឬក៏លើសលុះកន្លែងណាពីខ្ញុំបាទណាក៏សូមអរគុណមែនទែនអរគុណសម្រាប់ការខមមិនហើយការแชร์ការចុចឡាចបាទលើ page របស់ខ្ញុំបាទបាទអរគុណណាបាទសម្រាប់ការគ្រប់គ្រងរាល់ការផុសហើយគ្រប់គ្រងរបស់បងប្អូនយើងតាមរយៈវិស័យកីឡាប្រដាល់គុនខ្មែរបាទវិស័យកីឡាគុនខ្មែរគឺបងប្អូនយើងមានការគ្រប់គ្រងច្រើនមែនទែនបាទអញ្ចឹងបាទខ្ញុំបាទជំរាបលាប៉ុណ្ណេះបាទជំរាបប៉ុណ្ណេះហើយមានអ្វីថ្មីបន្តទៀតតទៅទៅនឹងគុនខ្មែរខ្ញុំបាទនឹងជំរាបជូនបន្តទៀតបាទពីស្ថានីយ៍ទូទាត់ថន Fuji TV នៅក្នុងកម្មវិធីបាទ Work ប្រដាល់គុនខ្មែរប្រចាំប្រទេសរដូវកាលទី2នេះបាទព្រោះយើងនៅមានបេក្ខជនជាបន្តទៀតយើងទើបបាន15នាក់នេះទើបបាន15នាក់ហើយយើងឈ្មោះប្រកួតនឹងដូចជា21 22អ្នកបាទនៅសល់ប្រមាណអ្នកទៀតអរគុណប្រិមត្តទូទាំងស្នេហជនបាទអញ្ចឹងគ្រប់លីតែប៉ុណ្ណេះបាទជូនពរសុខសប្បាយទាំងអស់គ្នាណាបាទ